ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី22ខែមេសាឆ្នាំ2024ម្សិលមិញយើងមានរបាយការណ៍លក់រាយមួយរបស់សហរដ្ឋអាមេរិកមានបង្ហាញពីទិន្នន័យយ៉ាងល្អជាពិសេសគឺភាពរឹងមាំនៃបណ្ណបំណុលដែលអាចមើលឃើញឬក៏ទូទាយទៅជាមួយនឹងការកាត់បន្ថយអត្រាកាត់ប្រាក់នៅថ្ងៃទី28ខែមេសាឆ្នាំ2026នេះនឹងមិនមានទេយើងឃើញភាគរយតាមស្វេនាកររបស់ CME Facebook គឺ 99.5% នឹងមិនមានការកាត់បន្ថយអត្រាកាត់ប្រាក់ទេហើយការដំឡើងអត្រាកាត់ប្រាក់មានរហូតដល់ 0.5% នេះគឺជារឿងដែលយើងជជែកគ្នាអំពីហិរញ្ញវត្ថុរបស់ពិភពលោកបន្ថែមពីរឿងនេះយើងក៏មានរឿងសេដ្ឋកិច្ចរបស់ពិភពលោកដែរតែទៅជាមួយនឹងជីកសិកម្មរបស់ពិភពលោកដែលបច្ចុប្បន្នយើងដឹងថា1/3នៃជីកសិកម្មដឹកតាមច្រកអូម៉ង់ហើយកំពុងតែរាំងស្ទះជាមួយនឹងហ្គាស 1/5 នៃហ្គាសរបស់ពិភពលោកកំពុងតែប្រឈមជាមួយនឹងបញ្ហាដែលដឹកចេញមកពីប្រទេសកាតាមុនទៅដល់រឿងរ៉ាវយើងក៏ចូលទៅតម្លៃមាសបន្តិចសិនសម្រាប់ support និង resistance សម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្នធ្លាក់ចុះបន្តិចហើយតែទៅជាមួយនឹងតម្លៃរបស់ផ្សារស្តុកកំពុងតែកើនឡើងស្ថិតិនិយមចំពោះសេដ្ឋកិច្ចក៏កំពុងបន្តដែរមាសស្ថិតនៅក្នុងតម្លៃ$576នៅក្នុងមួយជីឬក៏$5,762.85 សេននៅក្នុងមួយតម្លឹង$5,762.85 សេននៅក្នុងមួយតម្លឹងអោនគឺ$4,742នៅក្នុងមួយអោន$4,742នៅក្នុងមួយអោនក្រាមគឺ$152.46 សេននៅក្នុងមួយក្រាម$152.46 សេននៅក្នុងមួយក្រាមគីឡូគឺ$15461.18 សេននៅក្នុងមួយគីឡូ$15461.18 សេននៅក្នុងមួយគីឡូសម្រាប់ការជួញដូរមាសដូចជាបានជំរាបជូនបងប្អូនអញ្ចឹងវាស្ថិតនៅក្នុងរង្វង់$4,600ទៅ$4,900នៅក្នុងមួយអោនប្រសិនបើវាបំបែកនៅតម្លៃ$4,900នៅក្នុងមួយអោនយើងនឹងឃើញតម្លៃមាសឆ្ពោះទៅតម្លៃ$5,000នៅក្នុងមួយអោនប៉ុន្តែបើសិនជាវាឈរនៅក្នុង support រឹងមាំរបស់វា$4,700នៅក្នុងមួយអោនយើងនឹងឃើញការជួញដូរវាស្ថិតនៅក្នុងរង្វង់$4,700និង$4,800ជាងតែបើសិនវាហ៊ានធ្លាក់ប៉ះមកក្នុងតម្លៃ$4,600នៅក្នុងមួយអោនយើងនឹងឃើញការធ្លាក់ចុះរបស់មាសបន្តថែមទៀតវានឹងគឺជាចំណុចមួយដែលនឹងមានការលក់ច្រើនឬក៏ចំណុចមួយដែលនឹងទាញមាសឲ្យធ្លាក់បន្តទៅទៀតគាត់ថានៅពេលបច្ចុប្បន្នមាសកំពុងតែឈរនៅក្នុងតម្លៃមួយដែលវារំពឹងថានឹងមិនមានការធ្លាក់បន្តទេឥឡូវយើងមើលទៅ support និង resistance របស់មាសនៅក្នុងថ្ងៃនេះបើសិនបើមាសថ្ងៃនេះវាបន្តប៉ះនៅក្នុងតម្លៃ support ទាបណា$4,700នៅក្នុងអោនវាអាចប៉ះទៅ$4,685នៅក្នុងអោនហើយបើវាប៉ះទៅដល់ចំណុចមួយគឺ$4,650វានឹងឆ្ពោះទៅ$4,600ហើយវានឹងបន្តធ្លាក់ទៅក្រោមនៅក្នុងកម្រិត set off ខ្ពស់មួយទៀតណាអញ្ចឹងយើងមើលការជួញដូរយើងមើលនៅត្រង់$4,650មែនតើបើសិនជាវាប៉ះហើយវាឡើងទៅវិញវានឹងរត់ដូចតែខ្ញុំមកជំរាបប៉ុន្តែបើសិនបើយើងមើលទៅលើ resistance របស់មាសវិញបើសិនបើមាសអាចប៉ះនៅក្នុងតម្លៃ$4,765នៅក្នុងអោនវានឹងឆ្ពោះទៅតម្លៃ$4,800នៅក្នុងអោនហើយបើសិនជាវាអាចបំបែកតម្លៃ$4,900នៅក្នុងអោនយើងនឹងឃើញតម្លៃថ្មីរបស់វាគឺ$5,000នៅក្នុងអោនតែសួរថាថ្ងៃនេះមាសអាចបំបែកបានទេអត់អាចបំបែកបានទេដោយសារតែទិន្នន័យសេដ្ឋកិច្ចតើតើជាមួយនឹងការលក់រាយពីម្សិលមិញមានភាពប្រសើរឥឡូវយើងមើលទៅទិន្នន័យនៃការលក់រាយរបស់សហរដ្ឋអាមេរិកបន្តិចបើសិនមានការលក់រាយរបស់សហរដ្ឋអាមេរិកដែលគេរំពឹងថាអាចនឹងធ្លាក់ចុះដោយសារតែសម្ពាធនៃតម្លៃប្រេងសម្ពាធនៃអតិផរណាវាបែរជាស្ទុះងើបឡើងរហូតដល់ទៅ 1.7% ខណៈដែលការរំពឹងទុកនោះគឺមានតែ 1.4% ទេឧទាហរណ៍ដូចជាការទិញរថយន្តនោះគឺការឡើង 0.6% ហើយការប្រើប្រាស់ហ្គាសទិញហ្គាសប្រើប្រាស់ហ្គាសហ្នឹងកើនឡើងរហូតដល់ 0.3% អានោះគឺជាទិន្នន័យខ្លាំង strong ហើយ control group ក៏កើនឡើងដែរយើងឃើញកើនឡើងរហូតដល់ទៅ 0.7% វាសំខាន់បំផុតសម្រាប់ GDP របស់សហរដ្ឋអាមេរិកកំពុងតែបង្ហាញថាបើទោះបីជាប្រេងឡើងថ្លៃបើទោះបីជាអតិផរណាកំពុងតែគៀបសង្កត់ប៉ុន្តែកម្លាំងទិញដែលជា GDP 70% នៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគឺមានដំណើរការល្អសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកកំពុងតែស្ថិតនៅក្នុងភាពរឹងមាំឬក៏ធន់ឬក៏មួយយ៉ាងទៀតក៏គេអាចនិយាយបានដែរចំណុចមួយដែលគេពិភាក្សាគ្នាគឺតាក់ទងជាមួយនឹង tax refund ដែល មានក្រុមហ៊ុនជាច្រើនបានប្រមូលតាក់របស់ខ្លួនរហូតដល់ទៅ166 billion ឬក៏ឡើងរហូតដល់ទៅ175 billion ចាក់បញ្ចូលទៅក្នុងលុយទាំងអស់ហ្នឹងចូលទៅក្នុងសេដ្ឋកិច្ចហើយតម្លៃទំនិញមួយចំនួនចាប់ផ្ដើមធ្លាក់មកវិញដោយមិនមានពន្ធបដិការទ
ទើបធ្វើឲ្យទីផ្សារវាស្ទុះងើបឡើងនៅពេលដែលយើងនិយាយអំពីការលក់រាយរបស់សហរដ្ឋអាមេរិកយើងក៏មើលឃើញរឿងមួយគឺបានបំណុលជាងហ្នឹងណាបានបំណុលកាលណាបើសិនជាបានបំណុលតាក់ទាញឬក៏ទិន្នផលដែលយើងហៅថាអត្រាការប្រាក់ភាសាបច្ចេកទេសត្រូវគឺទិន្នផលដែលហៅថាអត្រាការប្រាក់ហ្នឹងខ្ពស់វានឹងធ្វើឲ្យមនុស្សយកលុយទៅដាក់ចូលច្រើនយកលុយទៅដាក់ចូលច្រើនកម្លាំងនៃដុល្លារឬក៏ការទិញបានបំណុលច្រើនហ្នឹងកម្លាំងនៃដុល្លារក៏ស្ទុះឡើងហើយវានឹងផ្ដល់សម្ពាធទៅដល់តម្លៃមាសជាការវិនិយោគដែលគេយល់ថាវាមានសមត្ថភាពខណៈដែលមាសកំពុងតែបន្តបញ្ហារបស់វាសម្រាប់បានបំណុលរយៈពេល2ឆ្នាំទិន្នផលឬក៏អត្រាការប្រាក់របស់វាកើនឡើងដល់ទៅ 3.75% ហើយរយៈពេល10ឆ្នាំនោះគឺកើនឡើងរហូតដល់ 4.27% ហើយផ្សារស្តុករបស់សហរដ្ឋអាមេរិក S&P 500នេះកើនឡើង 0.3%ណាស្ដាកើនឡើងរហូតដល់ 0.4% អញ្ចឹងម្នាក់ៗនាំគ្នាបុកទិញផ្សារស្តុកម្នាក់ៗនាំគ្នាសម្លឹងមើលបានដល់វាជាសារធំមួយសម្រាប់ធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលអាចធ្វើឲ្យធនាគារសហរដ្ឋអាមេរិកពន្យាពេលក្នុងការកាត់បន្ថយអត្រាការប្រាក់ឬក៏អាចតម្លើងអត្រាការប្រាក់នៅក្នុងលក្ខខណ្ឌណាមួយដើម្បីពន្យាពេលឬក៏ប្រយុទ្ធប្រឆាំងជាមួយនឹងបញ្ហាអតិផរណារបស់សហរដ្ឋអាមេរិកផងដែរសរុបរួមអ្វីដែលយើងទទួលបានពីរបាយការណ៍ពីម្សិលមិញគឺទី1សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករឹងមាំការទិញទំនិញរបស់ពលរដ្ឋសហរដ្ឋអាមេរិកក៏រឹងមាំធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងមិនកាត់បន្ថយអត្រាការប្រាក់ទេទិន្នផលតើតើជាមួយនឹងបានបំណុលរបស់សហរដ្ឋអាមេរិកកើនឡើងប្រាក់ដុល្លារខ្លាំងលុយដុល្លារត្រូវមានតម្រូវការខ្ពស់ចំពោះមាសគឺកំពុងតែស្ថិតនៅក្នុងសម្ពាធដែលវាអត់ទាន់ឡើងរត់ឬក៏ទៅដល់ $5,000 នៅក្នុងអាវតែកុំភ្លេចយើងអានេះយើងនិយាយពីទិន្នន័យមួយទូចមួយណាកុំភ្លេចរឿងវិបត្តិប្រេងកុំភ្លេចរឿងវិបត្តិភូមិសាស្ត្រកុំភ្លេចបញ្ហាបំណុលដែលបច្ចុប្បន្ននេះការបដូរផ្លាស់នៃការប្រាស់ដុល្លារក៏កំពុងតែខ្លាយទៅជានិន្នាការរបស់ពិភពលោកនេះគឺជាអ្វីដែលយើងឃើញហើយជាអ្វីដែលយើងអាចមើលដឹងទាក់ទងជាមួយនឹងតម្លៃមាសដែលកំពុងតែមិនបានឡើងទៅបំបែកតម្លៃ$5,000នៅក្នុងអោនងាយស្រួលសម្រាប់អ្នកដែលគាត់ចង់ជួញដូរជាប្រចាំថ្ងៃឬក៏សម្រាប់អ្នកដែលគាត់ចង់សន្សំយើងអាចមើលឃើញថាមិនទាន់មានការស្ទុះឡើងងើបឡើងលឿនទេយើងមិនបាច់បញ្ញាខ្លាំងទេឥឡូវយើងនិយាយអំពីរឿងវិបត្តិរបស់យើងតាក់ទងជាមួយនឹងយើងមិនចាំបាច់និយាយពីប្រេងទេប្រេងវាឡើងចុះរាល់ថ្ងៃហើយដែលវាធ្លាក់មក90បារ៉ែលនៅក្នុងមួយ$90នៅក្នុង1បារ៉ែលបន្ទាប់មកវាក៏កើនឡើងរហូតដល់ទៅ$100នៅក្នុង1បារ៉ែលឬក៏កើនឡើងលើនេះតែទៅជាមួយនឹងការទិញជាក់ស្ដែងអាចនឹងស្ថិតនៅក្នុងតម្លៃ$140ឬក៏$160នៅក្នុង1បារ៉ែលឥឡូវនេះអ្វីដែលគេកំពុងតែជែកគ្នាគឺតាក់ទងជាមួយនឹងអូស្មန်ហ្គាសនិងអូស្មန်ធម្មជាតិចេញពីប្រទេសកាតាដែលតំបន់អឺរ៉ុបទាំងមូលគេបានគូទៅជារូបពណ៌ប្រភេទហើយដែលថាអាចនឹងទទួលឥទ្ធិពលពេញលេញតាក់ទងជាមួយនឹងការកើនឡើងថ្លៃនៃអូស្មန်ទាំងអស់ហ្នឹងពីព្រោះ1/5នៅអូស្មန်ធម្មជាតិរបស់ពិភពលោកកំពុងតែត្រូវបិទគប់នៅច្រកដែលដឹកចេញ Hormuz ឬក៏ Oman ដែលមានទទឹងប្រវែងជាង34គីឡូម៉ែត្រប៉ុន្តែអ្វីដែលយើងគួរឲ្យបារម្ភខ្លាំងទៀតគឺតាក់ទងជាមួយនឹងជីកសិកម្មរបស់ពិភពលោកគឺ1/3ក៏ដឹកទៅតាមនឹងដែរសំណួរសួរថាតើអវិបត្តិនឹងអាចនឹងមានស្ថានភាពអាក្រក់ទេប្រហែលថ្ងៃមុន IMF បានព្យាករណ៍តាក់ទងចំពោះបញ្ហាដែលអាចនឹងកើតឡើងជាពិសេសគឺស្បៀងអាហាររបស់ពិភពលោកនិងបំណុលរបស់ពិភពលោកដែលនឹងរុញច្រានតាមរយៈការកើនឡើងនៃតម្លៃទំនិញនិងតម្លៃស្បៀងអាហារសូមបញ្ជាក់បងប្អូនម្ដងទៀត 1/5 នៃហ្គាសរបស់ពិភពលោកដឹកតាមច្រកអូម៉ង់ហើយ 1/3 នៃជីកសិកម្មរបស់ពិភពលោកដឹកតាមច្រកអូម៉ង់ដូចគ្នាគេរំពឹងថាតម្លៃជីកសិកម្មនឹងកើនឡើងប្រមាណពី20ទៅ25% នៅក្នុងឆ្នាំនេះហើយ 2/3 នៃជីកសិកម្មរបស់ពិភពលោកគឺរំពឹងថានឹងឡើងថ្លៃតែម្ដងនៅក្នុងឆ្នាំនេះអញ្ចឹងការដណ្ដើមទិញឬក៏ការទីផ្សារដណ្ដើមទិញរវាងជីកសិកម្មនិងទីផ្សារដណ្ដើមទិញនៅឧស្ម័នធម្មជាតិវានឹងធ្វើឲ្យពិភពនៃតម្លៃរបស់ពិភពលោកកើនឡើងប្រទេសដែលគេរំពឹងថានឹងរងគ្រោះខ្លាំងបំផុតគឺប្រទេសនៅក្នុងតំបន់អាស៊ីឧទាហរណ៍យើងមើលភាពជាក់ស្ដែងដូចជាតម្លៃប្រេងតាក់ទងជាមួយនឹងតំបន់អាស៊ីជាទូទៅច្រកអូម៉ុនក៏ដឹកប្រេងបានរហូតដល់13លានបារ៉ែលនៅក្នុងមួយថ្ងៃបច្ចុប្បន្នដឹកប្រេងបានរង្វង់3ទៅ4លានបារ៉ែលនៅក្នុងមួយថ្ងៃអញ្ចឹងវាបាត់បង់ 10% ឯឧស្ម័នធម្មជាតិឬក៏ជីកសិកម្មដែលដឹកតាមរយៈច្រកហូម៉ូសឬក៏អូម៉ង់ហ្នឹងក៏ភាគច្រើនគប់គង់ទៅលើតំបន់នៅក្នុងអាស៊ីផងដែរនេះគឺជារលកសញ្ញាមួយដែលយើងគួររៀបចំទុកណាដែលយើងអាចមើលឃើញថាយើងនៅក្នុងមនុស្សនៅក្នុងតំបន់អាស៊ីនឹងស្ថិតនៅក្នុងតម្រូវការនៃការប្រកួតប្រជែងទិញយើងទៅប្រកួតប្រជែងទិញតំណែងឧស្ម័នយើងទៅប្រកួតប្រជែងទិញនៅជីកសិកម្មឬក៏ប្រេងឥន្ធនៈដែលនៅច្រកផ្សេងៗអញ្ចឹងថ្លៃដឹកជញ្ជូនឬក៏ថ្លៃនៃការកើនឡើងនៃប្រេងឥន្ធនៈនោះនឹងបន្តសម្រាប់ពលរដ្ឋនៅក្នុងអាស៊ីឬក៏វិបត្តិអតិផរណា
នឹងការច្រើនសម្រាប់ពលរដ្ឋនៅក្នុងប្រទេសអាស៊ីរួមជាមួយនឹងប្រទេសកម្ពុជាផងដែរនេះគឺជាព័ត៌មានដែលខ្ញុំអាចជម្រាបជូនបងប្អូនបាននៅក្នុងថ្ងៃនេះសង្ឃឹមថាវាមានប្រយោជន៍សម្រាប់បងប្អូននៅថ្ងៃទី22ខែមេសាឆ្នាំ2026សូមអរគុណ